ហើយសូមបញ្ជាក់ឯអាដាមអគ្គរដ្ឋទូតវៀតណាមផងប្រយ័ត្នអាមកគ្រឿងនោះប្រើប៉ាសពតបារាំងបន្លំចូលខ្ញុំបានទទួលយ៉ាងច្បាស់មានម្នាក់ស៊ីបាយជាមួយអាម្នាក់នោះធ្វើម៉េចឲ្យហ៊ុនសែនខឹងគេនឹងរកវិធីចូលប្រទេសវៀតណាមអញ្ចឹងសូមឯអាដាមអគ្គរដ្ឋទូតជូនតំណែងទៅជាផ្លូវការបងទៅខ្ញុំនិយាយចំហបងគេមានផែនការចូលមកម៉ាឡេស៊ីម៉ាឡេស៊ីគេឲ្យចេញគេមានផែនការចូលមកថៃគេមានផែនការចូលទៅវៀតណាមទៀតតាមរយៈតាមប៉ាសពតបារាំងធ្វើជាអ្នកទេចុះគេបង្កើតនៅស្ថានភាពហើយបើសិនចូលខ្ញុំសុំស្នើចាប់ឲ្យខ្ញុំព្រោះមានដល់ការចាប់ខ្លួនយើងមានតំណែងតំណងតកតងជាមួយនឹងបញ្ហានេះអានោះគឺសុំជំរាបជូនទៅហើយយើងមានតំណែងតំណងបច្ចុប្បន្នមែនទេសហព័ន្ធបានការខាងផ្លូវច្បាប់មែនទេបើអញ្ចឹងគឺអាចចងរៃនឹងចូលមកសុំចាប់ឲ្យគ្រប់